Hello police ខ្ញុំចង់រាយការណ៍ពីករណីលួចមួយបាទនាងទៅដើរចេញទៅខ្ញុំដើរតាមផ្លូវជាធម្មតាថ្ងៃមួយដែលមិនខុសពីរាល់ថ្ងៃណាស្រាប់តែខ្ញុំបានឃើញនារីម្នាក់នាងស្រស់ស្អាតខ្លាំងណាស់ធ្វើឲ្យដង្ហើមខ្ញុំស្ទើរតែឈប់ខ្ញុំព្យាយាមមិនមើលនាងតែជើងរបស់ខ្ញុំបែរជាដើរតាមនាងគ្រប់ចំហានដែលនាងដើរដូចវាសនាកំពុងហៅខ្ញុំការភ្នែកនាងលួចការចាប់អារម្មណ៍របស់ខ្ញុំស្នាមញញឹមរបស់នាងលួចភាពស្ងប់ស្ងាត់របស់ខ្ញុំសំណាច់នាងលួចចង់បាក់បេះដូងខ្ញុំធ្វើឲ្យខ្ញុំលងស្នេហ៍ទាំងស្រុងលោកប៉ូលីសឃើញទេនាងនឹងហើយជាចោលលួចបែកដូងខ្ញុំដូងខ្ញុំការភ្នែកនាងលួចអារម្មណ៍ខ្ញុំស្នាមញញឹមនាងលួចប្រលឹងខ្ញុំសម្រស់នាងលួចចង់បាក់បេះដូងឥឡូវខ្ញុំលែងគ្រប់គ្រងខ្លួនឯងបានហើយមិនងាកក្រោយថ្ងៃនេះដរាំងអូនខ្លាំងណាស់បងសែនស្រឡាញ់គ្រប់យ៉ាងដែលជាអូនសូមកុំយកវាវិញអីបងរីករាយពួកអូនលួចវាទៅមកនាងវាពលឺព្រះអាទិត្យពេលព្រឹកស្នាមញញឹមភ្លឺដូចមេឃទាំងមូលប្រាប់ខ្ញុំមកលោកប៉ូលីសតែប្រុសណាមិនលងស្នេហ៍នាងខ្ញុំមិនចង់សង្ស័យទេក៏មិនចង់ឲ្យចាប់នាងដែរមិននាងពិតជាចោលលួចបេះដូងសូមឲ្យនាងលួចបេះដូងខ្ញុំរាល់ថ្ងៃចង់ប៉ូលីសលោកនេះមិនមែនជាបទល្មើសទេប្រហែលជាមែនតែខ្ញុំមិនទោសណែព្រោះបងស្រឡាញ់អូនមានទោសព្រោះលងស្នេហ៍អូនយកលោកប៉ូលីសស្លាប់ខ្ញុំបន្តិចខ្ញុំមិននិយាយលេងទេតិចគ្រប់ពាក្យនេះមិនបានលួចលុយមិនបានលួចមាសនឹងលួចរបស់តែមួយណាខ្ញុំការពារមិនបានមើលមួយផ្លែខ្ញុំចាញ់ភ្លាមបេះដូងខ្ញុំលួចញាប់មិនជប់ខ្ញុំរកផេះស្តាងរកទុកស្នាមដានតែរំពេចឃើញនាងខ្ញុំចាញ់រហូតគុំខាត់នាងអើយឲ្យនាងដើរទៅចោះព្រោះនាងគឺជាមនុស្សតាមអ្នកដែលខ្ញុំចង់កង់ឲ្យលួចបេះដូងខ្ញុំសំណុំរឿងនេះបាត់ទៅចោះចាក់សៅឯកសារបោះពួនសៅចោលព្រោះមានតែនាងទេដែលខ្ញុំសិតតែខ្ញុំសុខចិត្តឲ្យលួចបេះដូងខ្ញុំលោកប៉ូលីសសំណុំរឿងនេះទៅនាងលួចបេះដូងឯកោរបស់ខ្ញុំហើយធ្វើឲ្យជីវិតខ្ញុំមានន័យបាក់លោកមិនបាច់ដាក់គ្រប់មិនបាច់ឡើងតឡាកម្មតាអនុញ្ញាតឲ្យខ្ញុំនៅក្បែរនាងគូនាងលួចបេះដូងខ្ញុំគូនាងលួចបេះដូងខ្ញុំហើយនេះឲ្យតាមត្រង់ខ្ញុំមិនដែលចង់អានវាមក